បងប្អូនមានដែលឆ្ងល់ទេថាហេតុអីបានជាចម្លើយទូទៅរបស់សមីការមិនអូម៉ូសែនវាត្រូវស្មើជាមួយនឹងចម្លើយទូទៅរបស់សមីការអូម៉ូសែនបូកជាមួយនឹងចម្លើយពិសេសរបស់អាសមីការមិនអូម៉ូសែនខ្លួនឯងហ្នឹងឯងអញ្ចឹងនៅក្នុងវីដេអូមួយនេះលោកគ្រូនឹងប្រើលំហាត់នៅខាងស្ដាំដៃវាជាឧទាហរណ៍ដើម្បីទៅស្រាយបញ្ជាក់ថាតើទ្រឹស្ដីមួយនោះវាពិតជាត្រឹមត្រូវសុក្រិតមែនដែរឬមួយក៏អត់បាទឥឡូវយើងទៅមើលការបកស្រាយរបស់ លំហាត់របស់លោកគ្រូនៅខាងស្ដាំដៃនេះហើយបន្ទាប់ពីបកស្រាយចប់បាទយើងនឹងដឹងអំពីហេតុផលដែលថាហេតុអីបានជាចម្លើយទូទៅរបស់សមីការមិនអូម៉ូសែនវាស្មើជាមួយនឹងចម្លើយទូទៅរបស់សមីការអូម៉ូសែនបូកជាមួយនឹងចម្លើយពិសេសរបស់អាសមីការមិនអូម៉ូសែនខ្លួនឯងនឹងឯងលោកគ្រូនឹងសន្និដ្ឋាននៅខាងចុងក្រោយរបស់យើងបាទអញ្ចឹងដំបូងគេទាំងអស់គ្នាមើលគេមានសមីការ y' ដក 3y ស្មើជាមួយនឹង 3x បូក2សមីការនេះវាជាសមីការមិនអូម៉ូសែនបាទវាជាសមីការ differential លំដាប់1មិនអូម៉ូសែនព្រោះអង្គខាងស្ដាំរបស់យើងនេះអត់ស្មើ0ទេឥឡូវយើងអត់ទាន់ខ្វល់ទេយើងទៅមើលសំណួរទី1មុនគេគេឲ្យយើងទៅកំណត់រោចំនួនពិត a និង b ដើម្បីឲ្យអនុគម z នៃ x ដែលកំណត់ដោយ ax បូក b ហ្នឹងណាវាជាចម្លើយពិសេសរបស់សមីការ e អញ្ចឹងនៅកន្លែងនេះមានន័យថាគេតម្រូវឲ្យអនុគម z នៃ x ណាត្រូវតែជាចម្លើយរបស់សមីការ e នៅខាងលើនេះអញ្ចឹងទាំងអស់គ្នាអឺដើម្បីឲ្យស្ដីក៏ដោយដើម្បីឲ្យវាคล้ายទៅជាចម្លើយរបស់សមីការ e ទើបតែអនុគមមួយនោះណានិង derivative ទី1របស់វានឹងត្រូវតែផ្ទៀងផ្ទាត់ជាមួយនឹងសមីការ e នឹងឯងអញ្ចឹងយើងប្រាប់គេថាអញ្ចេះយើងថាដើម្បីឲ្យដើម្បីឲ្យ z នៃ x ជាចម្លើយពិសេសនៃសមីការ e បាទដើម្បីឲ្យ z នៃ x คล้ายទៅជាចម្លើយពិសេសនៃសមីការ e លុះត្រាតែបាទលុះត្រាតែបាទ z ជាចម្លើយនៃសមីការ e លុះត្រាតែ z នេះទៅផ្ទៀងផ្ទាត់ឲ្យសមីការ e នៅខាងលើអញ្ចឹងលុះត្រាតែយ៉ាងម៉េចលុះត្រាតែ z' x កន្លែង y' យើងជំនួសដោយ z' ដកឲ្យ3ដងបាទ z នៃ x ទាំងអស់នេះត្រូវតែស្មើជាមួយនឹង 3x បូក2បញ្ជាក់ម្ដងទៀតយើងថាយើងយើងទាមទារឲ្យ z នៃ x នេះណាคล้ายទៅជាចម្លើយរបស់សមីការ e អញ្ចឹងដើម្បីឲ្យ z នៃ x คล้ายទៅជាចម្លើយរបស់សមីការ e ទើបតែ z នៃ x ហ្នឹងផ្ទៀងផ្ទាត់ឲ្យសមីការ e ព្រោះនៅក្នុងទ្រឹស្ដីនៃចម្លើយរបស់សមីការ differential យើងបាននិយាយឲ្យថាចម្លើយរបស់សមីការ differential វាជាអនុគមដែលអនុគមនោះនិង derivative ទី1របស់វាហ្នឹងគឺត្រូវផ្ទៀងផ្ទាត់ឲ្យសមីការអញ្ចឹងបើយើងថា z ជាចម្លើយនៃសមីការ e ទើបតែ z ហើយនឹង derivative ទី1របស់វាគឺ z' ទៅផ្ទៀងផ្ទាត់សមីការ e នៅខាងខាងលើអញ្ចឹងហើយបានជាគ្រូទាញបានប៉ុណ្ណេះ z ជាចម្លើយនៃសមីការរបស់ e នៃ e ទើបតែ z' ដកឲ្យ3ដង z បាទត្រូវស្មើជាមួយនឹង 3x បូក2ឥឡូវ z នៃ x យើងមានយើងមានអឺ z នៃ x គេឲ្យមកគឺស្មើជាមួយនឹង ax បូក b អញ្ចឹងយើងទៅទាញរោអនុគម z' នៃ x មក z នៃ x ស្មើ ax បូក b អញ្ចឹង z' បាទត្រូវស្មើជាមួយនឹង a បានប៉ុណ្ណេះហើយបាទលោកគ្រូយកអាពួកនេះទៅជំនួសចូលក្នុងសមីការខាងលើទៅនោះយើងទាញបានអេលោកគ្រូទាញបាន z' យើងជំនួសដោយ derivative គឺ a ដក3ដងគុណនឹង z z គឺ ax បូក b បាទគុណឲ្យ ax បូក b ទាំងអស់នេះត្រូវស្មើ 3x បូកជាមួយនឹង2គុណពលាតអង្គខាងស្ដាំនេះមកយើងចង់ទៅរក ab អញ្ចឹងគ្រូបាន a ដក3ដង ax ដកឲ្យ3ដង b ទាំងអស់នេះស្មើជាមួយនឹង 3x បូកឲ្យ2គ្រូប្រមូលផ្ដុំអញ្ញត្តិ x ដាក់មួយដុំទៅអញ្ចឹងយើងបាន 3ax ទៅទៅបូក a ដក 3b ទាំងអស់នេះត្រូវស្មើជាមួយនឹង 3x បូកជាមួយនឹង2បាទអញ្ចឹងមកដល់ត្រង់កន្លែងនេះសូមបញ្ជាក់ថាយើងអត់បានទៅដោះស្រាយរោតម្លៃ x ទេយើងទៅរោចំនួនពិត a ហើយនិង b ដែលធ្វើឲ្យសមីការរបស់យើងនេះស្មើគ្នាចំពោះគ្រប់តម្លៃ x អញ្ចឹងនៅកន្លែងនេះគឺស្មើគ្នាចំពោះគ្រប់ x ជារបស់ r ចង់ឲ្យវាស្មើគ្នាចំពោះគ្រប់ x ជារបស់ r ទៅបានណាទើបតែបើអង្គខាងស្ដាំ 3x អង្គខាងឆ្វេងរបស់យើងដាច់ខាតត្រូវតែ 3x ដូចគ្នាដែរព្រោះយើងនិយាយដោយសាមញ្ញថាអញ្ចេះអឺ 3x វាអត់ដែលស្មើជាមួយនឹង 4x ទេ 3x វាអត់ដែលស្មើជាមួយនឹង 4x ចំពោះគ្រប់ x ជារបស់ r ទេ ចង់ឲ្យ 3x ស្មើជាមួយនឹងអាខាងស្ដាំចំពោះគ្រប់ x ជារបស់ r ទើតែអាខាងស្ដាំរបស់យើងនេះណាវាជាលេខ3ដូចគ្នាដែរអញ្ចឹង 3x វាត្រូវស្មើជាមួយនឹង 3x បែបនេះបានយើងធានាបានថាវាស្មើគ្នាចំពោះគ្រប់ x ជារបស់ r អញ្ចឹងបើយើងមើលឃើញនៅអង្គខាងស្ដាំរបស់យើងនេះគឺ 3x យ៉ាអាខាងឆ្វេងរបស់យើងអាកន្លែងមេគុណ x នេះมันអាចស្មើខុសពី3ទេតែខាងត្រូវស្មើជាមួយនឹង3អញ្ចឹងមានន័យថានៅកន្លែងនេះយើងត្រូវឲ្យវាស្មើ3អដូចគ្នាដែរចំនួនថេនៅអង្គខាងស្ដាំចំនួនថេនៅអង្គខាងស្ដាំរបស់យើងស្មើ2អញ្ចឹង2វាអត់ដែលស្មើ3ទេ2ដើម្បីឲ្យវាស្មើគ្នាតើតែ2នេះវាស្មើជាមួយនឹងប៉ុន្មានបាទតើតែ2នេះវាស្មើជាមួយនឹង2តើតែអញ្ចេះទៅបានវាធានាបានថាវាស្មើគ្នាចំពោះគ្រប់ x ជារបស់ r ព្រោះវាមិនដែលមាន2ស្មើ3 2ស្មើ5អីទេ2វាត្រូវស្មើ2អញ្ចឹងដល់ពេលយើងក៏លេខមកមើលចំនួនថេនៅអង្គខាងឆ្វេងណា a ដក 3b យើងមិនអាចឲ្យវាស្មើខុសពី2ទេព្រោះអាខាងស្ដាំយើងស្មើ2អញ្ចឹងដើម្បីឲ្យធានាថាសមីការរបស់យើងស្មើគ្នាគ្រប់ x ជារបស់ r ទៅដល់ខាងស្ដាំអាខាងឆ្វេងរបស់យើងនេះក៏ត្រូវតែស្មើ2ដូចគ្នាដែរអញ្ចឹងអានេះ 3x ចឹងមកអានេះ2ចឹងទៅបានយើងបាន 3x បូក2ស្មើ 3x បូក2គ្រប់ x ជារបស់ r ដែលជារឿងត្រឹមត្រូវបាទអញ្ចឹងយើងមើលឃើញបាត់ហើយយើងត្រូវបខំមេគុណ x ឲ្យស្មើ3ហើយយើងត្រូវបខំ a ដក 3b នេះឲ្យស្មើជាមួយនឹង2ហើយយើងដោះស្រាយរកតម្លៃ ab បាទអញ្ចឹងគ្រូទាញមកខាងនេះអឺនាំឲ្យយើងទាញបានដក 3a ត្រូវស្មើ3ហើយនឹង a ដកឲ្យ 3b បាទ a ដក 3b ទាំងអស់នេះត្រូវតែស្មើជាមួយនឹងអីគេស្មើជាមួយនឹង2គ្រូលុបអាខាងក្រោមនេះចោលសិនបាទលុបអាខាងក្រោមនេះចោលសិនបាទយើងដោះស្រាយវាទៅអញ្ចឹងកន្លែងនេះយើងទាញបានបាទគ្រូទាញបានអឺដក 3a ស្មើ3យើងឃើញ a ស្មើដក1បាត់ហើយបាទ a របស់យើងស្មើដក1យើងចែកអង្គទាំងសងខាងនឹងដក3ទៅហើយចំណែកអាខាងនេះ a របស់យើងដក1ដក1យើងយើងទាញបានដកសំទោស a យើងដក1យើងកន្លែងនេះដក1ដក 3b បាទស្មើ2អញ្ចឹងជាលទ្ធផលចុងក្រោយគ្រូទាញបាន a ស្មើដក1ហើយ b ស្មើអានេះគ្រូរុញរុញដក1មកខាងស្ដាំទៀតទៅយើងបានបូកយើងបាន3អញ្ចឹងដក 3b ស្មើជាមួយនឹង3 b របស់យើងនេះក៏ស្មើជាមួយនឹងដក1ដូចគ្នាដែរបាទដក1បាទត្រឹមត្រូវអញ្ចឹង a ស្មើដក1 b ស្មើដក1អញ្ចឹងកន្លែងនេះយើងឆ្លើយជារួមបានថាដូចនេះ a ត្រូវស្មើដក1ហើយ b ក៏ស្មើដក1ដែរបាទនេះជាចម្លើយទី1របស់យើងគ្រូសូមបញ្ជាក់សារថ្មីម្ដងទៀត Z ជាចម្លើយពិសេសនៃសមីការ E ដើម្បីឲ្យវាក្លាយទៅជាចម្លើយពិសេសរបស់សមីការ E តើតែវានេះនឹង derivative ទី1របស់វាស្ទៀងផ្ទាត់ឲ្យសមីការ E អញ្ចឹងយើងយកវាទៅជំនួសបែបនេះព្រោះយើងបខំយើងតម្រូវឲ្យវាក្លាយទៅជាចម្លើយពិសេសរបស់សមីការ E ចម្លើយពិសេសក៏នៅតែជាចម្លើយដែរបាទគ្រាន់តែវាជាចម្លើយដែលមិនទូទៅទេឥឡូវនេះយើងបានបកស្រាយលំហាត់លេខ1ហើយឥឡូវយើងចូលទៅលំហាត់លេខ2បន្តទៅទៀតបាទឥឡូវនេះយើងចូលមកដល់សំណួរទី2អឺសំណួរទី2នេះជាសំណួរមួយដែលបកស្រាយទៅលើទ្រឹស្ដីជាទូទៅនៅក្នុងការដោះស្រាយសមីការមិនអូម៉ូសែនបែបនេះអឺសំណួរនេះដែរនឹងបកស្រាយទៅលើអាអាចម្ងល់អាសំណួរដែលគ្រូសួរពីខាងដើមដំបូងដែលថាហើយនេះបានជាចម្លើយទូទៅរបស់សមីការមិនអូម៉ូសែនបាទវាត្រូវស្មើជាមួយនឹងចម្លើយទូទៅអូម៉ូសែនបូកជាមួយនឹងចម្លើយពិសេសរបស់អាមិនអូម៉ូសែនខ្លួនឯងហ្នឹងអញ្ចឹងបើទៅពីបកស្រាយលំហាត់លេខ2នេះចប់យើងនឹងយល់អំពីហេតុផលនោះហើយគ្រូនឹងសន្និដ្ឋាននៅខាងចុងដូចគ្នាដែរអឺបញ្ជាក់មួយទៀតដែរសំណួរលេខ2នេះក៏ជាសំណួរមួយដែលសិស្សភាគច្រើនគិតមានបញ្ហាដែរគិតអត់យល់ថាតើប្រធានលំហាត់នេះគេចង់បានអីគេទេហើយគិតត្រូវស្រាយចេញពីណាទៅហើយទៅដល់ណាដែលជាគោលដៅដែលគេចង់បានបាទឥឡូវយើងទៅមើលការបកស្រាយទាំងអស់គ្នាអឺសំណួរលេខ2នេះគេថាអញ្ចេះគេថាបើសិនជាហាស់ជាចម្លើយទូទៅរបស់អាសមីការអូម៉ូសែនមួយនេះអញ្ចឹងគេឲ្យយើងបង្ហាញប្រាប់គេថា f ដែលស្មើជាមួយនឹង h បូក z នេះណាវាជាចម្លើយទូទៅរបស់សមីការ e អញ្ចឹងសមីការ e នឹងគឺអាសមីការមិនអូម៉ូសែននៅខាងដើមហ្នឹងឯងបាទវាជាចម្លើយទូទៅរបស់អាសមីការ e របស់យើងអញ្ចឹងទាំងអស់គ្នាលោកគ្រូបានបំបែកវាចេញជាពីរផ្នែកហើយដើម្បីឲ្យយើងងាយយល់ជាទូទៅនៅក្នុង clear ឬក៏ការបកស្រាយបែបនេះណា clear ដែលនៅជាប់ជាមួយនឹងពាក្យថាបើហេ clear ដែលនៅជាប់ជាមួយនឹងពាក្យថាបើ clear ហ្នឹងគឺជា clear សមត្ថកម្មសមត្ថកម្មជាអ្វីដែលប្រធានលំហាត់ប្រាប់យើងអត់ត្រូវការបកស្រាយកន្លែងនេះទេកន្លែងនេះជារបស់ដែលយើងយកទៅប្រើប្រធានលំហាត់គេឲ្យយើងយើងយកវាទៅប្រើដើម្បីទៅបង្ហាញនេះអ្វីដែលគេចង់ឲ្យយើងបង្ហាញគឺនៅកតុយខាងក្រោយនេះទេហេបង្ហាញថា F ដែលស្មើជាមួយនឹង H បូក Z នេះណាវាជាចម្លើយទូទៅនៃសមីការ E អញ្ចឹងបញ្ជាក់ នេះជាអ្វីដែលយើងត្រូវការបង្ហាញឬក៏ទាញឲ្យបានប្រាប់គេហើយទាញឲ្យបានឲ្យគេដោយពឹងផ្អែកទៅលើសមត្ថកម្មនៅខាងនេះអញ្ចឹងទាំងអស់គ្នាមើលកន្លែងនេះបន្តិចគោលដៅនៅក្នុងលំហាត់នេះគឺយើងធ្វើម៉េចស្រាយឲ្យបានថា f ដែលស្មើជាមួយនឹង h បូក z ហ្នឹងណាវាជាចម្លើយទូទៅនៃសមីការ e ដើម្បីឲ្យ f ជាចម្លើយទូទៅរបស់សមីការ e អ្វីដែលយើងត្រូវបង្ហាញហ្នឹងគឺបង្ហាញធ្វើម៉េចឲ្យទទួលបាន f' ដក3ដង f វាក៏ស្មើជាមួយនឹង 3x បូកឲ្យ2ដែរនេះជាអ្វីដែលយើងត្រូវតែទៅបង្ហាញប្រាប់គេឲ្យបានកន្លែងនេះឲ្យតែយើងប្រើសមត្ថកម្មនៅខាងនោះបង្ហាញឲ្យឃើញថាអញ្ចេះកើតឡើងមែននោះការបកស្រាយរបស់យើងគឺចប់ហើយបាទ f' ឬក៏ f របស់យើងជាចម្លើយឥឡូវយើងទៅចាប់ផ្ដើមការបកស្រាយយើងប្រកាសជាចេញពីសមត្ថកម្មដែលយើងមានហើយអញ្ចឹងយើងប្រាប់គេទៅថាយើងមានអេហាជាចម្លើយបាទហាជាចម្លើយទូទៅនៃសមីការហាជាចម្លើយទូទៅនៃសមីការ y ព្រីមដកឲ្យ 3y ស្មើជាមួយនឹង0អញ្ចឹងដោយសារតែយើងដឹងថាហាជាចម្លើយរបស់សមីការនេះណានាំឲ្យហានឹងត្រូវតែផ្ទៀងផ្ទាត់សមីការនេះពួកគេថាវាជាចម្លើយដាច់ខាតវាត្រូវតែផ្ទៀងផ្ទាត់ហើយអញ្ចឹងនាំឲ្យយើងទាញបានហាយកវាទៅជួសកន្លែង y ព្រីមគ្រូទាញបានហាព្រីមដកឲ្យ3ដងហាដាច់ខាតត្រូវតែស្មើ0និយាយរួមហារបស់យើងផ្ទៀងផ្ទាត់ឲ្យសមីការមួយនេះអញ្ចឹងលោកគ្រូដាក់វាថាជាទំនាក់ទំនងទី1ទុកវាបានលើសិនទៅព្រោះនេះជាសមត្ថកម្មដែលយើងមានបន្តមកទៀតយើងទៅមើលគោលដៅគោលដៅយើងចង់បង្ហាញឲ្យបាន f' ដកឲ្យ3ដង f នេះស្មើជាមួយនឹង 3x បូក2ហើយដល់ពេលយើងទៅមើល f f នឹងមកពីណា f វាបានមកពី h បូកជាមួយនឹង z ឥឡូវនេះយើងមានសមីការមួយដែលពាក់ព័ន្ធជាមួយនឹង h ហើយប៉ុន្តែយើងនៅអត់ទាន់មាន z នៅឡើយទេអញ្ចឹងយើងទៅមើលអត្តសញ្ញាណរបស់ z តើ z នេះជាអីគេតាមពិតទៅ z យើងបានស្គាល់អត្តសញ្ញាណរបស់វានៅក្នុងលំហាត់លេខ1ហើយគេឲ្យយើងទៅកំណត់តម្លៃ AB ដើម្បីឲ្យ z នឹងជាចម្លើយពិសេសរបស់អាសមីការ E នេះអញ្ចឹងសួរថា z ជាអី z ជាចម្លើយពិសេសរបស់អាសមីការ E ហ្នឹងហើយអញ្ចឹងយើងប្រាប់គេទៅថាម្យ៉ាងទៀតឬក៏ហើយហើយ z ជាចម្លើយចម្លើយពិសេសហ៎ z ជាចម្លើយពិសេសនៃសមីការ E កាលណា z ជាចម្លើយពិសេសនៃសមីការ E បាទ z នេះត្រូវផ្ទៀងផ្ទាត់ឲ្យសមីការ E ទៀតហើយអញ្ចឹងសមីការ E គឺសមីការណានេះ E គឺសមីការនេះអញ្ចឹងយើងទាញបាន z' ដក3ដង z ត្រូវស្មើជាមួយនឹង 3x បាទបូកឲ្យ2លោកគ្រូដាក់វាថាជាតំណាក់តំណងទី2បានតំណាក់តំណងទាំងពីរនេះហើយបាទនៅតែយើងទៅផ្សារភ្ជាប់ជាមួយនឹងគោលដៅដែលយើងត្រូវទៅឲ្យបានណាធ្វើម៉េចឲ្យបាន f ហើយដើម្បីបាន f f របស់យើងគឺបានមកពី h បូកជាមួយនឹង z អញ្ចឹងយើងត្រូវយកសមត្ថកម្មពីរនេះទៅធ្វើប្រមាណវិធីទៅធ្វើម៉េចឲ្យចេញ h បូកជាមួយនឹង z ដើម្បីទទួលបាន h បូកជាមួយនឹង z ទៅគ្រូយកសមីការ1ទៅបូកជាមួយនឹងសមីការ2អញ្ចឹងលោកគ្រូដាក់ថាយកសមីការ1បាទបូកឲ្យសមីការ2ទៅគេបានសមីការ1របស់យើងគ្រូដាក់ h' ដក3ដង h សិនមកហើយទៅស្មើ0សមីការ2គឺ z' ដក3ដង z ស្មើជាមួយនឹង 3x បូកឲ្យ2បាទយើងធ្វើប្រមាណវិធីបូកមកយើងធ្វើប្រមាណវិធីបូកចឹងយើងបាន h' បាទគ្រូបាន h' បូកឲ្យ z' អានេះដកដក3ដង h ដក3ដង z អានេះ0បូកអញ្ចឹងយើងឃើញ 3x បូកឲ្យ2បាទជិតដល់គោលដៅហើយបន្តមកទៀតតាមលក្ខណៈផលបូកនៃ derivative វាត្រូវស្មើ derivative នៃផលបូកអញ្ចឹងលោកគ្រូដាក់ derivative រួមគ្នាចេះមកបាទផលបូក derivative ស្មើ derivative នៃផលបូកហើយអាក្រោយគេនេះលោកគ្រូទាញ3ជាកតាទាញដក3ជាកតាអញ្ចឹងយើងនៅសល់ h បូកឲ្យ z ហើយទៅទាំងអស់នេះស្មើជាមួយនឹង 3x បូកឲ្យ2បាទអញ្ចឹងយើងមើលតទៅទៀត h បូក z h បូក z តែតាមសមត្ថកម្ម h បូក z របស់យើងគឺស្មើជាមួយនឹង f ហេ f ស្មើ h បូក z អញ្ចឹងយើងមិនទាញបាន f កន្លែង h បូក z នេះគឺជំនួសដោយ f ទៅ f' ដក h h បូក z យើងជំនួសវាដោយ f ទៀតត្រូវស្មើជាមួយនឹង 3x បូកជាមួយនឹង2នេះមានន័យថា f របស់យើងវាផ្ទៀងផ្ទាត់ឲ្យសមីការ e ដែរហើយហេនេះមានន័យថា f ដែលស្មើជាមួយនឹង h បូក z នេះណាវាផ្ទៀងផ្ទាត់ឬក៏វាជាចម្លើយបាទវាជាចម្លើយចម្លើយនេះចម្លើយទូទៅដោយសារ h នេះគឺជាសមីការទូទៅបាទវាជាចម្លើយទូទៅនៃសមីការបាទនៃសមីការ e បាទនៃសមីការ e ចប់អញ្ចឹងយើងឆ្លើយបានបាទដូចនេះបើសិនជា h ជាចម្លើយទូទៅរបស់សមីការអូម៉ូសែននាំឲ្យ f របស់យើងដែលស្មើជាមួយនឹង h បូកឲ្យ z នេះជាចម្លើយបាទទូទៅនៃសមីការ e ចប់ចឹងហើយបានជាហើយយើងបានបកស្រាយបាទហើយយើងបានបង្ហាញហើយថា h ជាចម្លើយរបស់សមីការអូម៉ូសែន z ជាចម្លើយពិសេសរបស់សមីការមិនអូម៉ូសែនហើយ f ជាចម្លើយរបស់សមីការ e នោះអញ្ចឹង f ត្រូវស្មើជាមួយនឹង h បូកជាមួយនឹង z ជាចម្លើយទូទៅរបស់សមីការ e ពិតបាទនេះជាការបកស្រាយទៅលើលំហាត់លេខ2អឺឥឡូវយើងទៅសំណួរមួយទៀតបាទអញ្ចឹងក្រោយពីយើងបកស្រាយលំហាត់លេខ2ចប់ហើយឥឡូវយើងចូលមកសំណួរលេខ3បាទសំណួរលេខ3នេះគេឲ្យយើងទៅរកចម្លើយ h បាទនៃសមីការមួយនេះរួចទៅគេឲ្យទៅទាញរកចម្លើយទូទៅគឺទាញរកអនុគម f ដែលជាចម្លើយទូទៅរបស់សមីការ e ដែលជាសមីការមិនអូម៉ូសែនអញ្ចឹងដំបូងឡើយយើងទៅមើលចម្លើយរបស់សមីការនេះសិនអឺទាំងអស់គ្នាមើលសមីការនេះជាសមីការអូម៉ូសែនហើយតាមរូបមន្តលោកគ្រូរំលឹកនៅកន្លែងនេះបន្តិចអឺរំលឹកបើសិនជាយើងមានសមីការអូម៉ូសែនរាង y' បាទបូក ay ស្មើ0ចឹងយើងទាញបានចម្លើយជាទូទៅរបស់វារាងរបស់វាគឺស្មើនឹង a ធំគុណនឹង e ស្វ័យគុណដក a តូច x ដែល a ជារបស់ r អញ្ចឹងទំនាក់ទំនងរបស់វាគឺទៅលើមេគុណនៅត្រង់កន្លែងនេះនេះលោកគ្រូគ្រាន់តែរំលឹកទៅលើរបៀបនៅក្នុងការដោះស្រាយសមីការអូម៉ូសែនយើងទាញចម្លើយវាយកទៅម្ដងអដល់ពេលយើងទៅមើលចម្លើយនៃសមីការនេះយើងមានសមីការយើងមានសមីការ y' ដក 3y ស្មើ0បើយើងក៏លេខមើលទៅ a របស់យើងនេះស្មើដក3អញ្ចឹងនាំឲ្យលោកគ្រូទាញបាន y ដែលស្មើជាមួយនឹង hx លោកគ្រូដាក់ hx បាទដោយសារតែនៅក្នុងលំហាត់របស់យើងនឹងគេបញ្ជាយើងថាចម្លើយនៃសមីការនេះគេតាំងវាដោយអនុគម h នៃ x អញ្ចឹងគ្រូដាក់ hx ហើយអញ្ចឹងវាស្មើ a ធំគុណនឹង e ស្វ័យគុណបាទនេះ a នេះទសនរបស់ e ដក a អញ្ចឹងបាទនេះដក3អញ្ចឹងនេះទសនដកឲ្យដក3ទៀតវាទៅជាបូក 3x បាទដែល a ជារបស់ r បាទនេះជាចម្លើយទូទៅរបស់សមីការអូម៉ូសែននៅខាងលើហើយយើងគូឃុំត្រឹមប៉ុណ្ណេះក៏បានដែរបាទនេះជាចម្លើយទូទៅរបស់សមីការអូម៉ូសែនអឺសំណួរចុងក្រោយគេគេឲ្យយើងទៅទាញរកបាទទាញរករូបដាក់នៅកន្លែងនេះមកបាទទាញរកអនុគម f នៃ x ដែលជាចម្លើយទូទៅរបស់សមីការ e ខាងលើអញ្ចឹងយើងទៅមើលនេះយើងបានបង្ហាញរួចហើយអានេះមិនមែនជាការសម័យសម័យមិនមែនជាការចេះតែស្មានយកទេ f របស់យើងទៅស្មើនឹង h បូកឲ្យ z នេះគឺវាពិតទៅតាមការស្រាយបញ្ជាក់ដែលមានហេតុផលច្បាស់លាស់និងត្រឹមត្រូវអញ្ចឹងនៅទីនេះយើងប្រាប់គេទៅថាយើងមានអឺ fx វាស្មើជាមួយនឹង hx បូកឲ្យ zdx អ hx hx យើងគណនារួចហើយ hx របស់យើងគឺ a e ស្វ័យគុណ 3x ដែល a ជារបស់ r និង zx zx ស្មើនេះ zx គឺជាចម្លើយពិសេសរបស់សមីការ e ហើយទៅការដោះស្រាយនៅក្នុងលំហាត់កហ្នឹងគឺលំហាត់លេខ1នេះយើងបានបង្ហាញហើយថា z នៃ x វាស្មើ ax បូក b ហើយទៅ a យើងដោះស្រាយទៅឃើញ a ស្មើ b ស្មើដក1អញ្ចឹងនេះមានន័យថា zx របស់យើងគឺស្មើដក x ដក1អានេះយើងបានលទ្ធផលមកពីសំណួរលេខ1ខាងលើអញ្ចឹងបើយើងមាន h យើងមាន z នាំឲ្យយើងទាញបានអនុគម fx វាត្រូវស្មើ hx គឺ a e ស្វ័យគុណ 3x បូក zx បាទគឺដក x ដក1ដែល a ជារបស់ r នេះឯងជាចម្លើយណាជាចម្លើយទូទៅនៃបាទនៃសមីការអឺចប់ចឹងនេះហើយគឺជាចម្លើយនៃលំហាត់ប្រភេទស្រាយបញ្ជាក់នេះហើយលំហាត់នេះផងដែរជាមូលដ្ឋានគ្រឹះយ៉ាងសំខាន់ដើម្បីទៅសន្និដ្ឋានអំពីវិធីសាស្ត្រជាទូទៅនៅក្នុងការដោះស្រាយសមីការមិនអូម៉ូសែនសរុបរួមមកវិញចឹងហើយបានជានៅក្នុងសំណួរនៅខាងដើមដំបូងណាលោកគ្រូបានសួរថាហេតុអីបានជាចម្លើយទូទៅរបស់សមីការមិនអូម៉ូសែនវាត្រូវស្មើជាមួយនឹងចម្លើយទូទៅរបស់សមីការអូម៉ូសែនបូកជាមួយនឹងចម្លើយពិសេសរបស់អាសមីការមិនអូម៉ូសែនខ្លួនឯងនោះចឹងតាមលំហាត់លេខ2មិញយើងបានបកស្រាយរួចហើយបាទបើសិនជាបងប្អូនមានចម្ងល់ឆ្ងល់នៅត្រង់កន្លែងណាអាច comment នៅខាងក្រោមបន្ថែមគ្រូនឹងព្យាយាមបកស្រាយបន្តទៅទៀតនៅវីដេអូក្រោយលោកគ្រូនឹងបង្ហាញពីប្រភេទសម្រាយបញ្ជាក់ដែលប្រើប្រាស់ឈ្នាប់លុះត្រាតែមានន័យថាយើងទៅបង្ហាញទៅហើយត្រឡប់មកវិញទៀតកន្លែងហ្នឹងគឺជាកន្លែងមួយដែលពិបាកអញ្ចឹងបើសិនជាបងប្អូនចង់មើលវីដេអូនោះបាទកុំភ្លេចចូល subscribe ហើយនឹងដាក់រូបកណ្ដឹងទៅដើម្បីកុំឲ្យបាត់វីដេអូនោះបាទអរគុណ។